សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានកន្លឹះខ្លីមួយពាក់ព័ន្ធជាមួយនឹងទូរស័ព្ទ iPhone ដើម្បីចែករំលែកទៅដល់អ្នកទាំងអស់គ្នាអូខេអញ្ចឹងមុននឹងចាប់ផ្ដើមខ្ញុំសូមណែនាំខ្លួនខ្ញុំបន្តិចមកណាអូខេនេះឈ្មោះរបស់ខ្ញុំតាមគុណពិសីបាទហើយនេះគឺជា Facebook page របស់ខ្ញុំ iPhone Chip ខ្មែរហ្នឹងហើយ my YouTube channel របស់ខ្ញុំហ្នឹងគឺតាមគុណពិសីសូមជួយគ្រប់គ្រងផងដើម្បី Subscribe ដើម្បីទទួលបានវីដេអូថ្មីក៏ដូចជាចំណេះថ្មីពាក់ព័ន្ធជាមួយនឹង iPhone, iTunes ដូចជាចំណេះដឹងផ្សេងៗដែលខ្ញុំមានខ្ញុំបញ្ជាក់ទៅដល់អ្នកទាំងអស់គ្នាអូខេលេខទូរស័ព្ទរបស់ខ្ញុំអ្នកទាំងអស់គ្នាអាចទាក់ទងមកបានអូខេអញ្ចឹងកន្លឹះថ្ងៃនេះគឺចង់ចែករំលែកអំពីរបៀបនៃការ reset password iCloud ណាបានន័យថា Soul forgot iCloud password អញ្ចឹងយើង reset វាយ៉ាងម៉េចអញ្ចឹងនៅពេលដែលយើងคลิกលេខកូដ iCloud នេះគឺទូរស័ព្ទយើងជាប់គាំងនៅកន្លែង activation lock ហ្នឹងគឺយើងអាចធ្វើអីបានទាំងអស់អញ្ចឹងគឺវាជាប់គាំងអញ្ចឹងថ្ងៃនេះបើសិនជាអ្នកទាំងអស់គ្នាភ្លេចប៉ុន្តែអ្នកទាំងអស់គ្នានៅចាំ email ហើយចាំទាំង password email ខ្ញុំនឹងចែករំលែកដល់អ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាអាចមើលវីដេអូនេះទៅវានឹងជួយអ្នកទាំងអស់គ្នាបានអូខេឥឡូវយើងចាប់ផ្ដើមធ្វើតែម្ដងអូខេបាទមកអូខេអញ្ចឹងយើងបើក browser ណាមួយបានដែរបើក Google Chrome អូខេហើយបន្តមកទៀតខ្ញុំវាយwww.icloud.com អូខេខ្ញុំ enter អូខេអញ្ចឹងចាំបន្តិចវានឹងចេញផ្ទាំងឲ្យយើង sign in អូខេចាំបន្តិចអូខេអញ្ចឹងមកដល់កន្លែងនេះអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នានៅចាំ email មិនថាអ្នកទាំងអស់គ្នាចាំ email ប៉ុន្តែ password អ្នកទាំងអស់គ្នាភ្លេចយ៉ាងណា password ហ្នឹងអ្នកភ្លេចអូខេអញ្ចឹងអ្នកទាំងអស់គ្នាភ្លេចអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលបានទេអញ្ចឹងមកភ្លេចទាំងអស់គ្នានឹងអ្នកទាំងអស់គ្នាអាចយកពាក្យថា forgot Apple ID or password អូខេខ្ញុំចុចនេះមកវានឹងចេញផ្ទាំងឲ្យយើង recovery អូខេអញ្ចឹងវានឹងឲ្យយើងបញ្ចូល email ដែលយើងបានដាក់ iCloud ហ្នឹងអូខេអញ្ចឹងយើងដាក់ ID យើងឡើងវិញមកនេះ email យើងនេះ email Gmail គឺយើងយកមកបង្កើត Apple ID អញ្ចឹងខ្ញុំវាយមក my ID free 8@gmail.com អូខេចុច continue អូខេអញ្ចឹង select want to reset អញ្ចឹងខ្ញុំយក reset my password មានថាខ្ញុំ click password សម្រាប់ log ចូល iCloud ហ្នឹងអូខេខ្ញុំយក continue ហើយខ្ញុំធ្វើ get an email ណាអញ្ចឹងបានថាវានឹងផ្ញើ email ទៅកាន់email នេះដើម្បីឲ្យយើង reset password ថ្មីអូខេអញ្ចឹងចុច continue មកអូខេហើយយើងចុចដានអូខេយើងចុចដានហើយអូខេឥឡូវបញ្ចប់ខ្ញុំចូលមក email ខ្ញុំចូលមក Gmail មក gmail.com អូខេខ្ញុំ sign in មកវាយ email ខ្ញុំហ្នឹងpassword អូខេអញ្ចឹងយើងចូលមកក្នុង email របស់យើងអញ្ចឹងពេលចូល email មកយើងចូលកន្លែងនេះភាសាយកភាសាខ្មែរអញ្ចឹងវាចេញមកបែបនេះកន្លែងដូរភាសានៅកន្លែងណាទេអញ្ចឹងបាច់ទេហើយអញ្ចឹងយើងយកកន្លែងនោះប្រអប់ទទួលនោះភាសាអង់គ្លេសថា inbox ហ្នឹងណាចូលប្រអប់ទទួលហ្នឹងមកនេះវាប្រាប់យើងថាមាន3នេះអញ្ចឹងយើងយក Apple លើនេះ Apple ចុច Apple មកដល់មកទៀតយើង scroll មកក្រោមមកយើងយកពាក្យថា reset now ចុច reset now ហ្នឹងមកreset now យើងចាំមកតែអូខេអញ្ចឹងឥឡូវវាឲ្យយើងវាយ password ថ្មីអញ្ចឹងយើងវាយ password ថ្មីណាយើងវាយសារទៀតអញ្ចឹងខ្ញុំចុច reset នេះអូខេអញ្ចឹងpassword ហ្នឹងគឺបានបដូរហើយអញ្ចឹងមានតែប៉ុណ្្នឹងទេអញ្ចឹង
បើសិនបើអ្នកទាំងអស់គ្នាភ្លេចអ្នកទាំងអស់គ្នាទៅធ្វើតាមវីដេអូហ្នឹងហើយអញ្ចឹងខ្ញុំចូលមកកន្លែងនេះភាសាទៀតដើម្បីឲ្យ password ដែលខ្ញុំបានបញ្ចូលហ្នឹងមកអូខេអញ្ចឹងខ្ញុំចូលបានហើយអញ្ចឹងនឹងគឺរបៀប reset វាប៉ុន្តែតើយើងចាំ email ដែរណាអញ្ចឹងអូខេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះហើយសូមជួយ subscribe channel ខ្ញុំផងណាដើម្បីទទួលបានវីដេអូថ្មីៗទៀតដែលពាក់ព័ន្ធមកពីលើ iPhone ពីលើ iCloud ពីលើ iTunes អូខេនឹងកលឹះផ្សេងៗទៀតដែលខ្ញុំចេះខ្ញុំចែករំលែកដល់អ្នកទាំងអស់គ្នាបាទអរគុណច្រើន